ជីរបស់យើងបាទសូមរីករាយទាំងអស់គ្នាកសិករបេតានៅក្នុងខែនេះប្រជុំនឹងការបន្ថែមជួយយ៉ាងច្រើនសន្ធឹកសន្ធាប់ពី RG លេខដាន 1